តាមទ្រឹស្ដីក្នុងព្រះពុទ្ធសាសនាបានបែងចែកពាក្យថាមនុស្សនឹងមាន4ពួកឬក៏5ពួកពាក្យថាមនុស្សនឹងមនុស្សយើងគឺជាសត្វមួយប្រភេទដែលមានសតិសម្បជញ្ញៈដឹងខុសដឹងត្រូវចឹងកើតមកគឺអាស្រ័យកុសលកម្មនឹងជាហេតុជាបច្ច័យពីជាតិមុនក្នុងសង្សារវដ្តនឹងគឺបានប្រព្រឹត្តសុចរិតដោយកាយដោយវាចាដោយចិត្តកាយសុចរិតវាចាសុចរិតវចេសុចរិតនិងមនោសុចរិតរក្សាសីល5អីចឹងទៅចម្រើនមេត្តាធម៌ពីជាតិមុនចឹងហើយនិស័យកម្មបុណ្យកុសលនេះបានផ្ដល់ដល់តួជាចណកកម្មចណកកម្មគឺកម្មដែលផ្ដល់កំណើតកើតមកជាមនុស្សជាសត្វមួយវិសេសបំផុតជាងសត្វផ្សេងៗសត្វដេរិឆានសូម្បីតែនាគក៏ជាដេរិឆានជាសត្វដេរិឆានក៏កើតនៅក្នុងអកុសលកម្មជាបច្ច័យជាហេតុជាឆ្នាកកម្មអកុសលកម្មប៉ុន្តែមានកុសលកម្មនឹងទៅដើរតួជាឧបត្ថម្ភកកម្មដើរតួទំនុកអំរងនៅសម្បត្តិទឹកអីផ្សេងៗធ្លាប់ធ្វើបន់ធ្លាប់ធ្វើកុសលអីអញ្ចឹងទៅរីឯមនុស្សយើងនេះគឺកើតមកនេះដើរគឺអាស្រ័យបន់តែម្ដងចឹងហើយពាក្យថាមនុស្សនេះមកពីមនាស់និងឧស្សាហ៍ប្រែថាណាមានចិត្តខ្ពង់ខ្ពស់ណាមានចិត្តកំប៉ងកំប៉ោះហ្នឹងគឺបានដល់ណាដឹងខុសដឹងត្រូវដឹងហេតុគួរដែលមិនគួរនឹងហើយពេញលក្ខណៈជាមនុស្សចឹងក្នុងព្រះពុទ្ធសាសនាបានបែងចែកមនុស្សនេះគឺជាមាន5ពួកបាទ5ពួកមួយហៅថាមនុស្សទេវោ2មនុស្សស3មនុស្សពេត4មនុស្សដេរិឆានណ5មនុស្សនាយនិរិយកោបាទអញ្ចឹងហើយមនុស្សនេះគឺមាន5ពួកខ្លះទៅយើងសំដែងមាន4ពួកក៏មានសង្រួមមករីឯមនុស្សទី1ហៅថាមនុស្សទេវោមនុស្សទេវោនេះគឺរូបរាងជាមនុស្សដូចជាយើងសពថ្ងៃធម្មតាអញ្ចឹងប៉ុន្តែចិត្តនេះគឺបរិសុទ្ធល្អណាស់ប្រកបទៅដោយហេរៈនិងឧត្តបះមានអង្គ4មនុស្សនឹងគឺមានអង្គ4ប្រកបពេញលក្ខណៈមនុស្សសតិវោរូបរាងជាមនុស្សប៉ុន្តែចិត្តនឹងដូចជាទេវតាចិត្តនឹងជាទេវតាមនុស្សនឹងធ្វើដំណើរទៅទីណាគឺទេវតាតែងតែតែថែរក្សាតែងគោរពបូជាតែងគោរពបូជាមនុស្សនេះប្រកបដោយធម៌4យ៉ាងអតសទ្ធិបរសទ្ធិសង្កហកតញ្ញូអតសទ្ធិនឹងគឺមនុស្សនេះព្យាយាមដោះខាតចិត្តនៅអំពើអាក្រក់ក្នុងសន្តានចិត្តឲ្យបានស្អាតផុសរផង់ដូចជាចិត្តលោភលន់អញ្ចឹងព្យាយាមដើម្បីលះបង់នៅភាពកំណាញ់មិនឲ្យមានភាពលោភលន់ច្របូកច្របល់ធ្វើអំពើអាក្រក់ឈ្នានីណាដតីអីអញ្ចឹងទៅហើយព្យាយាមចម្រើនមេត្តាធម៌គឺលះបង់នៅទោសៈកំហឹងគំនុំគុំគួនព្យាបាទអីអញ្ចឹងអភិជាព្យាបាទថាអីអញ្ចឹងនឹងព្យាយាមលះបាទព្យាយាមលះចម្រើនមេត្តាធម៌ចម្រើនចិត្តនេះឲ្យបានបរិសុទ្ធត្រឹមត្រូវមានគុណធម៌ចម្រើនសិលប្រកបទៅដោយហេរៈនិងឧត្តបៈកាលណាខ្លួនបានបរិសុទ្ធល្អហើយក៏បាន
បង្រៀនប្រៀនប្រដៅអ្នកដតេហៅថាបរសុទ្ធិគឺឃើញអ្នកដតេជាប់ក្នុងចំណងលោភៈទោសៈមោហៈអវិជ្ជាមិនដឹងខុសត្រូវអីអញ្ចឹងរមែងណែនាំដោយការបង្រៀនប្រៀនប្រដៅដោយការបញ្យលណែនាំឬក៏ធ្វើជាក្បួនច្បាប់ឬក៏សម្ដែងធម៌អីអញ្ចឹងប្រៀនប្រដៅដល់អ្នកដតេដើម្បីឲ្យប្រាថ្នាតិចដើម្បីចម្រើនមេត្តាដើម្បីលះនៅលោភៈទោសៈមោហៈអីអញ្ចឹងទៅចម្រើនធ្វើទានអីជាច្រើនគ្រប់បែបសពចាងគឺបង្ហាញនៅផ្លូវល្អបង្ហាញនៅផ្លូវល្អលះបង់នៅទង្វើណានាំឲ្យអន្តរាយដល់ខ្លួនឯងនិងអ្នកដទៃនឹងហើយហៅថាបរាសិទ្ធិគឺព្យាយាមញ៉ាំងអ្នកដទៃព្រៀនផ្ដាល់អ្នកដទៃនឹងឲ្យបានដើរផ្លូវត្រូវលះបង់ផ្លូវអាក្រក់ជាពិសេសគឺចម្រើនគុណមាតាបិតាឲ្យចម្រើនសិលហើយចម្រើនទានអីអញ្ចឹងទៅមួយទៀតសង្កហៈបុគ្គលនេះតែងតែជួយជ្រោមជ្រែងតែងតែឈឺឆ្អាលតែងតែសង្គ្រោះដល់ញាតិទាំងឡាយញាតិទាំងឡាយជួបទុក្ខលំបាកត្រូវការទីពឹងអីអញ្ចឹងមនុស្សនឹងតែងតែព្យាយាមជួយអស់ពីសមត្ថភាពទាំងកម្លាំងកាយកម្លាំងចិត្តកម្លាំងធនធានដែលខ្លួនមានគឺសង្គ្រោះញាតិយ៉ាងណាមិញដូចជាអ្នកដែលបានទៅធ្វើការខ្ពង់ខ្ពស់នៅឯបរទេសឬគឺឬក៏កន្ទីកលែងណាដែលបានខ្លួនមានភាពខ្ពង់ខ្ពស់ប្រសើរហើយក៏បានផ្ញើទ្រព្យសម្បត្តិនេះមកជួយផ្គត់ផ្គង់ដល់ញាតិសង្គ្រោះញាតិហើយនឹងព្រមទាំងបម្រើក្នុងព្រះពុទ្ធសាសនាកសាងនៅសាលាប្រវិហារនៅទីកលែងស្នាអាស្រ័យរបស់ប្រសង់ក៏ដូចជាស្នារៀនអេផ្សេងផ្សេងដើម្បីទំនុកបំរុងនៅសង្គមជាតិសង្គមសាសនាឬក៏ជួយដល់បងប្អូនដែលមានភាពក្រីក្រលំបាកតោកយ៉ាងអីអញ្ចឹងអុយមានបានទូទានឹងគេអីអញ្ចឹងហ្នឹងគឺហៅថាសង្កហៈនិយាយរួមមកគឺយើងសង្គ្រោះញាតិបាទសង្គ្រោះញាតិដែលញាតិជួបទុក្ខលំបាកហើយមួយវិញទៀតនោះគឺកតញ្ញូធម៌នេះគឺសំខាន់ណាស់ព្រះសម្មាសម្ពុទ្ធនៃយើងព្រះអង្គលើកដំកំដំកើងបុគ្គលណាដែលមានកតញ្ញូតាធម៌បុគ្គលណាមិនលប់គុណគេដឹងគុណឪពុកម្ដាយដឹងគុណណាដែលធ្លាប់ធ្វើល្អណាមានឧបការៈជាមួយយើងតែងតែព្យាយាមធ្វើតបបើយើងមិនបានឱកាសធ្វើតបទេយើងកុំប្រមាថកុំមាក់ងាយយើងនៅតែមានការគោរពអន់លំទោនចំពោះបុគ្គលនោះជានិច្ចនឹងហើយជាអ្នកគោរពគុណអ្នកមានគុណនឹងកតញ្ញូតាធម៌នេះហើយគឺជាកំពូលធម៌នៃលោកកាណាបើកតញ្ញូតាធម៌មានហើយក៏សល់ធម៌ផ្សេងផ្សេងក៏កើតឡើងដោយព្រមប៉ុន្តែទៅបីយើងធ្វើបន់ធ្វើកុសលធំធេងក៏គ្រឹកក៏ក្រែងឃើញសភាពសបាយអ៊ូអធំដុំអីអញ្ចឹងទៅយើងថាបន់កុសលច្រើនប៉ុន្តែបើយើងនឹងมันមានកតញ្ញូតាធម៌ទេដឹងគុណណាមានគុណទេគឺយើងធ្វើនោះអត់មានបុណ្យកុសលធំដុំទេបាទនេះគឺហៅថាមនុស្សទេវោមនុស្សនឹងរស់នៅរូបរាងកាយជាមនុស្សប៉ុន្តែចិត្តនឹងដូចជាទេវតាអញ្ចឹងហើយទៅបីដើរទៅដល់ទីជិតទីឆ្ងាយទីកន្លែងណាក៏ដោយតែងតែមានអមនុស្សទាំងឡាយដែលប្រកបដោយសម្មាទិដ្ឋិនឹងតែងតែគោរពបូជាថែរក្សានៅបុគ្គលនេះជានិច្ច
ហើយកាលណាបុគ្គលនេះអស់ជីវិតទៅអស់ជីវិតទៅរមែងចាប់បដិសន្ធិនៅស្ថានទេវលោកចន្ទទាំង6ហ្នឹងគឺទីកន្លែងណាមួយបាទទៅបីរូបរាងកាយចរិយាចាស់ចរិយាស្លាប់ទៅគេយកទៅបូជារំលាយអត់គ្មានសល់ប៉ុន្តែចិត្តនេះដើរតួចាប់កំណើតជាទេវតាព្រោះបុគ្គលនេះបានសាងខ្លួនជាទេវតាកាលនៅរស់ម្លេះបានចម្រើនចិត្តនេះធំធាត់រីកចម្រើនភ្លឺស្វាងសុផុននៃចិត្តនេះល្អប្រព្រឹត្តទៅកាមវចរៈភូមិទាំង6ប្រព្រឹត្តទៅនៅឋានទេវតាឋានចតុមហារាជការយាមាទសិទ្ធណាមានណរដីប្រនិមិត្តវសវតីឋានទេវតាណាមួយតែងតែចាំទទួលបុគ្គលនេះជានិច្ចនេះជាមនុស្សទេវោបាទរីឯមនុស្សទី2ហៅថាមនុស្សសោមនុស្សសោនឹងរូបរាងកាយជាមនុស្សហើយចិត្តនឹងក៏ជាមនុស្សពេញលក្ខណៈជាមនុស្សនឹងក៏ល្អប្រសើរល្អប្រសើរតាមស្ថានជាមនុស្សរីឯបុគ្គលមនុស្សទេវនឹងគឺថាល្អកំពង់កពស់ចិត្តជាមនុស្សខ្លួនជាមនុស្សចិត្តជាមនុស្សនឹងក៏កម្ររកដែរបច្ចុប្បន្នសម័យនេះមនុស្សនឹងប្រកបទៅដោយសីល5ដែលមិនមានការសម្លាប់បៀតបៀនមនុស្សសាសាទហើយមិនប្រព្រឹត្តខុសក្នុងកាមនិយាយកុហកបញ្ឆោតអីអត់ទេមិនទទួលទានទឹកស្រវឹងអីទេគឺថាមនុស្សនេះភ្ជាប់នៅសីល5ហើយមនុស្សភ្ជាប់នៅសីល5ទី1មិនសម្លាប់សាទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមទី4មិននិយាយមោសាកុហកទី5មិនទទួលនៅគ្រឿងស្រវឹងអីចឹងទៅបាទមនុស្សនេះប្រកបទៅដោយសីល5អញ្ចឹងហើយកាលណាបើអស់ជីវិតទៅគឺចិត្តនេះដើរតួចាប់បដិសន្ធិជាមនុស្សទៀតបាទចាប់បដិសន្ធិជាមនុស្សទៀតប្រកបទៅដោយសម្បទាបរិបូរមានសមាទិដ្ឋិយល់ខុសយល់ត្រូវអីចឹងទៅបាទនេះចិត្តជាមនុស្សហើយនឹងរូបរាងកាយជាមនុស្សនឹងហៅថាមនុស្សសោបាទគឺពេញលក្ខណៈជាមនុស្សនេះឯងមួយទៀតហៅថាមនុស្សសពេតមនុស្សសតេពេតនឹងគឺរូបរាងកាយជាមនុស្សដូចជាយើងចឹងដែរប៉ុន្តែចិត្តនេះគឺមិនចេះគ្រប់គ្រាន់ទេចិត្តនេះហៅថាចិត្តប្រេតបាទសពេតពេតនឹងបានន័យថាប្រេតចឹងហៅថាពាក្យថាប្រេតមួយម៉ាត់មួយម៉ាត់នេះគឺកើតឡើងគឺអាស្រ័យសម្បូរទៅដោយលោភៈសម្បូរទៅដោយលៀបភាពលោភលន់មច្ឆរិយៈកំណាញ់អញ្ចឹងហើយអស់ជីវិតទៅកាលណាគឺអកុសលកម្មឈ្មោះថាលោភៈនេះតែងតែដើរតួចាប់បដិសន្ធិក្នុងពេតវិស័យគឺទៅកើតជាប្រេតឯណានេះមួយតាមតែកម្លាំងកម្មរបស់បុគ្គលនោះបានសាងអញ្ចឹងហើយមនុស្សសពេតរូបរាងកាយជាមនុស្សប្រតិចិត្តនេះគឺមិនចេះគ្រប់គ្រាន់ទេដើរគឺបោកបញ្ឆោតគេលោភលន់គ្រប់បែបសពយ៉ាងកំណាញ់ស្វត់ស្វែងមិនលះបង់នៅទានធ្វើទានធ្វើអីទេត្រូវការលួចឆក់ប្លន់អីគ្រប់បែបសពយ៉ាងទោះបីណាក្នុងខ្វះខាតគ្មានស៊ីតោកយ៉ាងលំបាកយ៉ាងណាក៏ដោយតែធ្វើប្រហែលបុគ្គលនេះគឺឈ្នាននេះបុគ្គលនេះឈ្នាននេះលោភលន់គេងប្រវាញ់មិនចេះអាណិតអាសូរចំពោះមនុស្សចំពោះសត្វអីឡើយគឺមិនចេះគ្រប់គឺបាន
បើក្នុងព្រះធម៌សម្ដែងថាបុគ្គលនេះសូមបីហៅថាអសប្បរោះសូមបីបានភ្នំមាសភ្នំប្រាក់ពីក្ដោយក៏មិនគ្រប់ឡើយក៏មិនគ្រប់ឡើយបុគ្គលនេះទៅបីយកមាសមកក្រាលើផែនដីឲ្យប្រើប្រាស់ក៏មិនព្រមឆ្អែតបុគ្គលនេះបានច្រើនកាលណាតែងតែមានលោភៈនឹងធំថត់កាលនោះចឹងហើយភាពលោភលន់ច្រើនគឺសេចក្តីទុកច្រើនសេចក្តីទុកច្រើនមិនចេះគ្រប់គ្រាន់ចឹងទៅបីខាងក្រៅមានកំប៉ុងកំប៉ោះយ៉ាងណាក៏ដោយប្រតែចិត្តជើងនឹងមិនចេះគ្រប់គ្រាន់ឈ្មោះថាយើងនឹងនៅក្ររហេមរហាមហើយចិត្តលោភៈនេះបើយើងឃើញរូបបើយើងឃើញរូបគឺថាស្កាំងស្គមស្វិតក្រៀមស្វិតក្រៀមជ្រៀវជ្រៀងស្ងួតគ្មានជាតិនឹងឲ្យលោភៈបើយើងឃើញរូបភាពរបស់លោភៈបានសេចក្តីថាវាខ្វះខាតហើយនឹងក្រៀមក្រោះជាទីបំផុតនឹងហៅថាមនុស្សសពេតគឺមនុស្សមិនចេះគ្រប់គ្រាន់មនុស្សខ្លួនជាមនុស្សប៉ុន្តែចិត្តនេះជាប្រេតរហេមរហាមជានិចហើយមួយវិញទៀតហៅថាមនុស្សដេរិឆានណោមនុស្សដេរិឆានណោនេះមនុស្សនេះសម្បូរទៅដោយមោហៈគឺអត់មានយល់ដឹងខុសយល់ដឹងត្រូវទេអ្នកណាធ្វើខុសក៏ទៅសរសើរគេទំនុកបំរុងគេសេពគប់ជល់គេអ្នកណាធ្វើត្រូវក៏មិនដឹងថាកលែងនោះត្រូវអាចទៅទេះដៀលគេទៅធ្វើអំពើអាក្រក់ចំពោះគេអីចឹងទៅហើយម៉ែអើអីចឹងអត់មានដឹងថាណាមានគុណត្រូវថែរក្សាទៅទំនុកបំរុងត្រូវគោរពអីអត់ទេគឺប្រមាថមើលងាយគ្រប់បែបសពចាងអត់ដឹងខុសត្រូវធ្វើខុសក៏មិនដឹងខុសធ្វើត្រូវក៏មិនដឹងត្រូវអានឹងហៅថាមនុស្សមោហៈអត់ដឹងខុសត្រូវប្រព្រឹត្តអាក្រក់គ្រប់បែបសពចាងអត់ជឿបន់ជឿបាបទេណាបើគេធ្វើបន់ដាក់ទានអីអញ្ចឹងទៅថាធ្វើទៅទ្រព្យសម្បត្តិចោលអត់អំពើអុយបុគ្គលណាក់នៅទំនេរអីអញ្ចឹងអត់មានប្រយោជន៍អីអញ្ចឹងទៅតែងតែដេះតេះដៀលចំពោះគេធ្វើបន់ធ្វើកុសលធ្វើអីហើយពេលខ្លះណាក់ដែលធ្វើអាក្រក់សោះជាអំពើកេងប្រវញ្ចឈ្នានេះលួចលាក់របស់គេបានសោះប៉ុន្តែសសើរត្រេកអរសប្បាយជាមួយនឹងគេហើយគិតខុសប្រកបទៅដោយមេឆាទិដ្ឋិមិនជឿបានមិនជឿបាបនេះហៅថាមនុស្សនីនិរយិកោអមនុស្សដេរិឆានណោគឺមនុស្សមិនយល់ដឹងខុសត្រូវមិនជឿបានមិនជឿបាបហើយបុគ្គលនេះបើកាលណាអស់ជីវិតជាមនុស្សតែងតែទៅចាប់កំណើតជាសត្វដេរិឆានសត្វដេរិឆានទុកទោសអត់ឃ្លានគ្មានស៊ីដូចជាមានកំណាប់សម្ដែងថាបើកើតជាសត្វបានអ្វីធ្វើទៀនរងទុកស្រេកឃ្លានទាំងយប់ទាំងថ្ងៃបានកើតជាមនុស្សជាលៀបធំក្រាយគួរភ្ជាប់និស័យនឹងពុទ្ធសាសនាឃើញណាយើងបានកើតជាមនុស្សឈ្មោះថាយើងមានសំណាងល្អមែនតែនជាបុគ្គលមានឱកាសធ្វើបុណ្យជាច្រើនសន្សំនៅបញ្ញាជាច្រើនបើក្នុងសម័យពុទ្ធកាលហ្នឹងមនុស្សយើងហ្នឹងគឺជាសុគតិភពដ៏ល្អទេវតាក៏ចង់មកកើតជាមនុស្សដើម្បីបានបួសក៏បួសបានចម្រើនធម៌ផ្សេងៗគឺមានឱកាសជាច្រើនរីឯទេវតាហ្នឹងបានធ្វើបុណ្យធ្វើទានអីរក្សាសិលអីក៏បានប៉ុន្តែមិនសម្បូរដូចមនុស្សហើយក៏បួសមិនបានទៀតទេវតាបួសជាភិក្ខុសង្ឃជាសាមណេរអត់បាន
រីឯយើងជាមនុស្សគឺយើងចម្រើនសិលយើងអាចបួសជាសាមណេរភិក្ខុបានហើយបាញ់មាញ់ញាអំពីមនុស្សសពេតនឹងរូបរាងកាយជាមនុស្សប៉ុន្តែចិត្តជាប្រែដល់ពេលអស់ជីវិតទៅកាលណាគឺរមែងចាប់បដិសន្ធិនៅភូមិប្រែតនោះឯងហៅថាបេតវិស័យគឺភូមិប្រែតនោះឯងហើយប្រែតនោះគឺមានច្រើនចម្ពោះមានច្រើនចម្ពោះមានច្រើនពួកណាទៅតាមកម្លាំងកាមដែលខ្លួនបានសាងដូចជាប្រែតនៅសម័យពុទ្ធកាលប្រនាមប្រពុទ្ធពោសាសនាប្រែតញាតប្របាទភូមិវិសាហ្នឹងគឺគេធ្វើទៀនគេត្រេកអរច្រាស់ថ្លាជាច្រើនបានទៅកើតឋានសួគ៌ទាំងចន្លោះប្រពុទ្ធជាចន្លោះជាច្រើនផែនដីនៅឋានសួគ៌រហូតអស់ឋានសួគ៌ក៏ឋានសួគ៌ចន់កពស់រីឯពួកញាតដែលបានមានមច្ឆាទិដ្ឋិមច្ឆរិយៈកំណាញ់មិនធ្វើទៀនបានបរិភោគអាហារហ្នឹងមិនប្រសង់មានប្រសមាសម្ពុទ្ធជាប្រធានពុំតែប៉ុណ្ណោះបើក្រាន់តែបរិភោគអាហារហ្នឹងមិនទុកទោសធ្ងន់រហូតដល់អស់ផែនដីប្រមាណផែនដីហ្នឹងទេគឺអាស្រ័យនៅដិតរោងទៀនទៀតបាទបានដិតរោងទៀនរបស់ម្ចាស់ទៀនដែលធ្វើអត់ទិញចំពោះប្រសមាសម្ពុទ្ធឲ្យភិក្ខុសង្ឃទាំងឡាយដើម្បីធ្វើទៀនហ្នឹងទៅដិតរុះរើចោលទៀតជាងថាបាបកម្មវាយូអង្វែងមែនតែនកើតជាប្រែតប៉ុន្តែបបកម្មវាយូអង្វែងដល់ព្រះសម្មាសម្ពុទ្ធព្រមគ្រូនៃយើងព្រះសម្មណាគុត្តមបានឡើងទទួលទានដល់ស្រ័យកម្លាំងធ្វើទានអំពីប្របាទភូមិសាអតិសអយបានរួចចាកអំពីទុក្ខទោសនៃប្រែតនោះឯងបាទឥឡូវចូលមកដល់ទី5ទី5គឺមនុស្សនាយនិរយិកោបាទមនុស្សដេរិឆានបានសម្ដែងហើយគឺរូបរាងកាយជាមនុស្សប៉ុន្តែចិត្តនេះជាដេរិឆានអត់ដឹងខុសត្រូវអត់ជាបិណ្ឌជាបាបដល់ពេលស្លាប់កាលណាទៅកើតជាដេរិឆានត្រូវគេសម្លាប់កាប់ចាក់ថត់ទាត់វ៉ាស់កាប់អ៊ីចឹងគ្រប់បែបសពចាងលាត់ស្បែកលាត់អីអាកកាត់ដៃកាត់ជើងអីចឹងជាច្រើនជាតិជាណីចឹងទៅតាមតែកម្លាំងកាមដែលខ្លួនបានធ្វើរីឯចុងក្រោយបង្អស់នេះមនុស្សនាយនិរយិកោគឺរូបរាងកាយជាមនុស្សប៉ុន្តែចិត្តនឹងគឺសម្បូរទៅដោយទោសៈមនុស្សនឹងសម្បូរទៅដោយទោសៈគឺការកំហឹងខឹងក្រោធខឹងនឹងណាណាមួយហើយគឺចង់បំផ្លែងគេឲ្យគេវិនាសទាំងគ្រួសារម្ដងចង់ឲ្យគេស្លាប់ចង់ឲ្យគេអន្តរាយចង់ឲ្យគេវិនាសខឹងឲ្យគេនឹងគឺថាចិត្តគឺឆេវឆាវកំណាចចង់តែសម្លាប់កាប់ចាក់ចង់តែបំផ្លែងឲ្យគេវិនាសអីចឹងគឺមនុស្សទោសហ្នឹងគឺយើងដឹងហើយនៅក្នុងសង្គមសពថ្ងៃហ្នឹងមានពេលខ្លះទៅគឺខឹងតែរឿងអេណានីមួយមិនមានឃើញថាធំដុំផងប៉ុន្តែទោសហ្នឹងឡើងស្រាប់តែទៅសម្លាប់ចាក់គេខ្លះទៅសម្លាប់កាប់ចាក់គេអាកាត់ទាំងកង់ទាំងកង់ទៀតគេច្រាមអុយកតិចទៀតឈាមសស្រាក់ឡើងគឺពេលហ្នឹងគឺមានអត់មានចិត្តមនុស្សនៅក្នុងខ្លួនទេហៅថាចិត្តនរកបងប្អូនពុទ្ធបរិស័ទនៃយើងចិត្តនរកគឺទោសៈចឹងហើយបានក្នុងធម៌ប្រសមាសម្ពុទ្ធាទោសៈបាំងទុក្ខំទោសៈបាំងទុក្ខំកាលណាបើទោសៈឡើងហើយគឺមិនឃើញថាអាត្មាឯងទៅប្រព្រឹត្តអំពើយ៉ាងនេះរមែងចប់ទោសហើយអស់មានអនាគតឪពុកម្ដាយ
ក៏វេទនាហើយប្រពន្ធកូនអីចឹងក៏មានទីពឹងអត់មានគិតវែងឆ្ងាយហើយអស់ជីវិតទៅអាត្មាអញរមែងសូរឲ្យទុកក្នុងនរកក្នុងបាយភូមិអីចឹងអត់មានទឹកឃើញកន្លែងហ្នឹងទេអស់អនាគតអីអត់មាននឹកឃើញណាដល់ពេលទោសាសវាចូលគឺថាវាបាំងបាត់ទាំងអស់ធ្វើឲ្យយើងចង់តែឆ្នាស់ចិត្តឆ្នាស់ចិត្តបុគ្គលនោះគឺសម្រាប់ការចាក់អីចឹងមានពេលខ្លះរឿងមិនបានធំដុំផងប៉ុន្តែអាស្រ័យអ្វីអាស្រ័យយើងសន្សំណាញាតិញោមយើងសន្សំប្រជាតមុនមុនយើងធ្លាប់សន្សំបន្តិចម្ដងបន្តិចម្ដងសន្សំការគុំនេះសំខាន់ណាការគុំហ្នឹងត្រូវតែលះបង់ខឹងមកព្រ្លៀមមកព្រ្លៀមអីអញ្ចឹងព្យាយាមលះបង់ទៅទោះបីយើងមិនលះបង់បានព្រ្លៀមប៉ុន្តែយើងព្យាយាមថាគុំហ្នឹងគំនុំគំគួនទោសហ្នឹងជាបាបកាលណាបើយើងដឹងថាគំនុំគំគួនទោសហ្នឹងជាបាបហើយយើងរមែងព្យាយាមលះបង់បន្តិចម្ដងបន្តិចម្ដងទោះបីយើងមានការវិវាទខុសតោះអ្នកដតីខ្លះខ្លះក៏ដោយយើងនិយាយតែមាត់ឬជេខ្លះខ្លះអីហើយយើងភញាក់ខ្លួនយើងឈប់អឺមិនដល់ទៅការសម្លាប់ការចាក់គំនុំគំគួនទុកយូរអង្វែងឆ្នាំរហូតទៅដល់ចងពៀវិរិយគ្នានឹងគឺភ័យខ្លាចណាស់ញាតិញោមរឿងពៀវិរិយនឹងគឺគួរឲ្យភ័យខ្លាចសង្វេកតក់ស្លុតមែនតែនស្ដាប់រឿងប្របាទពុំពិសាជាមួយនឹងអឺរឿងនឹងឯងរឿងប្របាទពុំពិសាជាមួយនឹងអាចិតាសតោះនឹងអាចិតាសតោះនឹងបងប្អូនដែលជាកូននឹងគឺថាសម្លាប់លោកឪពុកនឹងអាស្រ័យវាអាស្រ័យចងពីកាលណាបើចងពីហើយចែកដនមកកើតជាកូនជាអើងជាងសម្លាប់គ្នាទៅទុកទោសវាការទៅវិញឆ្ងាយក្នុងសង្សារវដ្តទៅទៀតជាងអាស្រ័យយើងសន្សំជាងយើងឃើញក៏អុយភ័យខ្លាចមែនតើមានពេលខ្លះទៅសម្លាប់រហូតទៅដល់អស់មួយប្រតាតែម្ដងខ្លះទៅដិតសាំងដិតអីជាងគួរអុយភ័យខ្លាចភ័យខ្លាចណាស់ញាតិញោមទោសានគឺថាសាហាវខ្លាំងមែនតើដល់ពេលវាសន្សំក្រាស់ក្រាយឡើងមិនស្គាល់ថាណាក់នោះជាម្ដាយណាក់នោះជាឪពុកណាក់នោះជាអ្នកមានគុណរបស់យើងយូរណាស់មកហើយក៏ដោយត្រូវតែកាប់ត្រូវតែសម្លាប់ត្រូវតែចាក់គឺយើងមើលក្នុងប្រព័ន្ធអ៊ីនធឺណិតសពថ្ងៃខ្លះទៅមានអាកម្ដាយឪពុកអីគួរឲ្យសង្វេគណាស់ញាតិញោមហើយនេះមិនមែនអត់ទំពើអញ្ចឹងទេមិនមែនអត់ហេតុអញ្ចឹងទេគឺអាស្រ័យយើងនឹងសន្សំការសន្សំនេះកម្លាំងសន្សំនេះប្រកែមែនទេហៅថាអចិន្នកម្មគឺការសន្សំសន្សំជារឿយរឿយកាលណាបើយើងសន្សំអាក្រក់ច្រើនគឺថាកម្លាំងកម្មនឹងវាប្រកែធ្វើឲ្យយើងលិចលង់ក្នុងសង្សារវដ្តពីនរកហើយនរកទៀតអស់ពីប្រេតឡើងកើតមកជាមនុស្សកើតជាមនុស្សហើយចិត្តវានៅសេះសល់នឹងវាសម្លឹងឃើញណាស់ណាថោះតែងតិចតួចគឺវាប្រព្រឹត្តនៅអំពើបាបនឹងវាធ្លាក់ទៅជ្រើទៀតចុះឡើងចុះឡើងនឹងតម្រមតែឃើញនៅសច្ចៈធម៌បានដឹងសម្មាទិដ្ឋិបានលោះចាក់ធ្លោះនៅអរិយមគ្គអរិយផលអីចឹងគឺថាទុកទោសយូរអង្វែងមែនតែនក្នុងសង្សារវដ្តកាលណាបើយើងមិនឃើញទោសក្នុងសង្សារវដ្តនៅទោសាលោភៈទោសាមោហៈហ្នឹងគឺជាមារគឺជាសត្រូវគឺជាសត្រូវដ៏ធំដែលយើងព្យាយាមលះបង់ដែលយើងព្យាយាមសិក្សាដើម្បីជ្រួតកាត់ព្យាយាមសិក្សាដើម្បីសំលៀងនៅបញ្ញាឲ្យមុតដើម្បីព្យាយាមកាត់បដាច់នៅលោភៈទោសាមោហៈហ្នឹងទេគឺយើងឃើញលោភៈហ្នឹងជាមិត្តតូប
លោភៈនឹងជាមិត្តទោសៈនឹងជាមិត្តមោហៈនឹងជាមិត្តទេរមែងយើងចម្រើនធំធាត់ធំធាត់ក្នុងសង្សារវដ្តនេះគឺមានទុក្ខជាយូរអង្វែងណាស់ញាតិញោមពុទ្ធបរិស័ទនេះហើយមនុស្សនាយនិរិយៈក៏នាយនិរិយៈក៏រូបរាងកាយជាមនុស្សប៉ុន្តែចិត្តនេះគឺជានរកវាឆេះជួលក្តៅពេលលោភៈទោសៈកើតឡើងកាលណាប្រៀបបានដូចជាភ្លើងឆេះរាប់ពាន់អង្សាអញ្ចឹងញាតិញោមឆេះភ្លើងនរកឆេះធំថត់ឆេះសាហាវអាស្រ័យអ្វីអាស្រ័យមនុស្សយើងដើមពូជទោសាសច្រើននឹងភ្លើងនរកនឹងឆេះច្រើនវាឆេះឆេះសាហាវជាងភ្នំភ្លើងទៅទៀតវាឆេះក្នុងសង្សារវដ្តនឹងធ្វើឲ្យយើងនឹងធ្លាក់ទៅកលែងទុកទោសរកទីបំផុតគ្មានកាលណាបើយើងឃើញទុកទោសអញ្ចឹងហើយគឺយើងព្យាយាមលះញាតិញោមពុទ្ធបរិស័ទចឹងហើយបានប្រសមាសម្ពុទ្ធសម្ដែងថាយើងសិក្សាសូត្ររៀនក្នុងព្រះពុទ្ធសាសនាធរផ្សេងផ្សេងគ្រប់បែបសពចាណាយើងកាន់ព្រះពុទ្ធសាសនាដើម្បីអ្វីគឺព្រះអង្គសម្ដែងថាដើម្បីកំណត់ដឹងនៅសេចក្តីទុក្ខកំណត់ដឹងនៅសេចក្តីទុក្ខយើងរស់សពថ្ងៃនេះកំណត់ដឹងនៅសេចក្តីទុក្ខដឹងហើយហើយដឹងនៅហេតុនាំឲ្យកើតទុក្ខហេតុនាំឲ្យកើតទុក្ខគឺលោភៈទោសៈមោហៈបានដោយតណ្ហានេះឯងអវិជ្ជាតណ្ហានេះឯងគឺជាឫសគល់នាំឲ្យកើតទុក្ខបង្កបង្កើតគ្រប់បែបសពចាំងអវិជ្ជានឹងគឺជាមេជាងធំហើយបាទមេជាងធំហើយបង្កើតកាមអកុសលផ្សេងផ្សេងក្នុងសង្សារវដ្តនេះបាទហើយបុគ្គលនឹងកាលណាបើអស់ជីវិតទៅមនុស្សសម្បូរទៅដោយទោសៈនឹងនៅក្នុងព្រះធម៌សម្ដែងថាទោសៈនឹងទៅកើតនៅសត្វនរកនរកទាំងកាន់ឬស្រាលតាមតែកម្លាំងកាមរបស់យើងបើយើងកាលណាបើយើងធ្វើសម្លាប់សត្វឬក៏បៀតបៀនមនុស្សអីអញ្ចឹងចោលអីអញ្ចឹងនឹងទោសៈអីអញ្ចឹងគឺនរកជ្រៅធម្មតាអញ្ចឹងទៅដល់ពេលយើងសម្លាប់យើងធ្វើទុកទោសចំពោះអ្នកមានសិលគុណធម៌កពោះជាពិសេសឪពុកអ្នកម្ដាយរបស់យើងមានគុណស្មើប្រារហន្តនឹងយើងរមែងទៅថ្លាក់ទៅអនន្តរយកម្មគឺរហូតដល់អស់ផែនដីទើបបានមកកើតជាមនុស្សនេះហើយគឺជាមនុស្សនាយនិរិយកោគឺមនុស្សសម្បូរទៅដោយទោសៈកាលណាបើជីវិតនេះរលាយទៅរូបរាងកាយនេះស្លាប់បាត់បង់ជីវិតទៅចិត្តនេះឯងដើមពុទ្ធោសាសជាច្រើននេះដើតួចាប់កណិចាប់បដិសន្ធិក្នុងស្ថាននរកនោះឯងទទួលទុក្ខទោសទិរណកម្មដោយភ្លើងដោយលំពេងធ្វើបាបដោយនិរិយបាយនិរិយបាលធ្វើការសម្លាប់ការចាក់អីចឹងទៅបាទចឹងពាក្យថាមនុស្សនេះគឺមាន5ពួកនេះឯងសូមញាតិញោមពុទ្ធបរិស័ទទាំងអស់ច្រាសថ្លាអនុមោទនាមាននិស័យល្អក្នុងព្រះពុទ្ធសាសនាបញ្ញាចលៈចៈធ្លុះមគ្គផលបានសុខកាយសบายចិត្តផុតទុក្ខផុតភ័យសេរីកើតមានកុសលបុណ្យទានព្រមយានថ្លៃថ្លាកើតចិត្តណាឲ្យមានសមាទិដ្ឋិឬកើតឃើញត្រូវក្នុងផ្លូវព្រះពុទ្ធសាសនាជួបនៅសម្បត្តិទាំងឡាយ3ប្រការសម្បត្តិមនុស្សតនអង្គព្រះសាអាសម្បត្តិទេវតាតនអង្គព្រះសមោធាននិងសម្បត្តិនិព្វាននោះសូមអញ្ញាតញោមផុតចាក់ក្តីទុក្ខ
ទៅដល់អមតៈបុរីស្រីប្រសើរបំផុតរលត់ចាកទុកនឹងចិត្តណាមួយកំបីឃ្លានឃ្លាតឡើយសូមអនុមោទនា។